ទស្សនវិជនជាទីគោរពនៅថ្ងៃទី31ខែតុលាឆ្នាំ2023 smartphone ស៊េរីចុងក្រោយរបស់ Huawei នឹងបង្ហាញខ្លួនជាផ្លូវការក្នុងទីផ្សារចិនខណៈ smartphone ស៊េរីថ្មីនេះក៏នឹងដំណើរការដោយប្រព័ន្ធប្រតិបត្តិការ Android 12ចਿੰង២ប្រអប់ផងដែរ ទីបញ្ផិត smartphone ចំនួនច្រើនរបស់ Huawei model Nova 11 SE នឹងចេញលក់នៅក្នុងទីផ្សារប្រទេសចិនជាផ្លូវការនៅថ្ងៃនេះហើយពលគឺនៅថ្ងៃទី31ខែតុលានេះតែម្ដងនេះបើយោងតាមការចេញផ្សាយរបស់សាព័ត៌មាន GSM Arena នៅថ្ងៃទី31ខែតុលាឆ្នាំ2023យោងតាមការចោះបញ្ជីនៅលើ GigByte smartphone Huawei Nova 11 SE នឹងត្រូវបានបំពាក់ដោយប្រព័ន្ធដំណើរការ Qualcomm Snapdragon ដែលមានកម្រិតល្បឿន1.80 GHz ភ្ជាប់ជាមួយ RAM ទំហំ 8GB3 <gibay> smartphone series ថ្មីនេះក៏នឹងដំណើរការនៅលើប្រព័ន្ធប្រតិបត្តិការ Android 12ចាញ់២ប្រអប់ផងដែរយ៉ាងណាមិញបើតាមពីចចាមអារ៉ាមក៏នឹងមកអំពីលក្ខណៈពិសេសផ្សេងទៀតរបស់ Huawei Nova 11 SE បានបញ្ជាក់ថាវានឹងបំពាក់ដោយអេក្រង់ OLED ទំហំ6.67អ៊ីញជាមួយនឹងអត្រា refresh rate 120Hz ប្រព័ន្ធកាមេរ៉ាខាងក្រោយទំហំ50 megapixels និងកាមេរ៉ាខាងមុខទំហំ16 megapixels model នេះក៏ត្រូវបាន គេរំពឹងថានឹងចេញមកជាមួយនឹងថ្មប៉ុលថ្មទំហំ4500មីលីអំពែម៉ោងជាមួយនឹងការគាំទ្រកម្រិតសក្តានុពលរហូតដល់66វ៉ាត់ហើយនោះក៏បញ្ជាក់ដែរថាចំពោះតម្លៃនឹងមុខងារលំអិតផ្សេងទៀត Huawei នៅមិនទាន់បញ្ជាក់នៅឡើយនោះទេដូច្នេះមានតែរង់ចាំមើលការប្រកាសចេញជាផ្លូវការនៅថ្ងៃនេះតែម្ដង